អូនេះហត់បាទឥឡូវយកទៅប៉ោះសិនព្រមបាទអីគឺអបតកម្មការសម្រាប់ពុទ្ធបុរសដែលរស់នៅជាមួយគាត់ដែលផ្ទះជាប់នេះហ្នឹងថាអនុទូក៏មានថាគាត់បានដឹកបានរយៈពេល13 14ដងហើយព្រមទូទាំងជាប់នេះបាទអត់ដឹកចេះច្រើនដងហើយព្រមបាទអាយុណាស់គេធ្វើមុំមកអត់ខែធម្មដោយ Viger ជា idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់បើគម្របអាដេឆ្នាអស្ទេអាដេឆ្ងាញ់ចែកច្រើនចែកពិត Zoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យកុងហ្វូឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អអម៉ាឃូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អម៉ាឃូលអនុភាពនៃធម្មពលផ្សារអូឡាំពិកសុផាម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកយក One FKX និង FTV FB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទព្រមទស្សនិកជនជាគោរពនេះជាករណីអគ្គិភ័យមួយដែលបានកើតឡើងនៅតាមបណ្ដោយផ្លូវលេខ107កែងនឹងផ្លូវកម្ពុជាក្រោមដែលស្ថិតនៅក្នុងសង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញតែករណីនេះគឺបានកើតឡើងនាវេលាម៉ោង2ជាងបានរំលងអត្រាឈានចូលថ្ងៃទី12ខែតុលាឆ្នាំ2019នេះដែលករណីអគ្គិភ័យដែលបានឆាបឆេះនៅជាន់ទី2ដែលនៅឬភ្លើងនៅមិនទាន់មានការថមថយនៅឡើយទេដោយសារតែភ្លើងបានបន្តឆេះរាលដាលទៅផ្នែកខាងក្រៅផ្ទះគណៈដែររថយន្តពលរដ្ឋគីភ័យក៏ដូចជាសមាជិកជំនាញពាក់ព័ន្ធកំពុងតែចុះមកទីតាំងកន្លែងកើតហេតុដើម្បីធ្វើការអន្តរាគមន៍ដែលករណីគីភ័យនេះបង្កឲ្យមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋយ៉ាងច្រើននៅទីតាំងកន្លែងកើតហេតុដែលពួកគាត់ស្នាក់នៅនិងរស់នៅម្ដុំទីតាំងកន្លែងកើតហេតុដែលមានគីភ័យនៅចំណុចផ្ទះជាន់ទី2បាទចំណែកផ្ទះជាន់ទី2នេះបាទយោងតាមព័ត៌មានបាទធំនៅកន្លែងកើតហេតុយើងបានឲ្យដឹងថាគាត់ជាម្ចាស់ផ្ទះមានយាយចំណាម្នាក់និងក្មេងប្រុសម្នាក់បាទតែបានចុះពីកន្លែងបានន័យថាគាត់ចេញពីកន្លែងដែលមានហេតុការណ៍អគ្គិភ័យនេះហើយតែឥឡូវយើងមើលពីស្ថានភាពនៅទីតាំងកន្លែងកើតហេតុភ្លើងនៅបន្តធ្វើការឆាបឆេះរាលដាលនៅខាងក្រោយបាទហើយគណៈដែលបាទគណៈដែលសមាជិកបង្ការនឹងពលរដ្ឋគីភ័យកំពុងធ្វើការយ៉ាងសស្រាក់សស្រាំនៅទីតាំងកន្លែងហើយកម្លាំងសមាជិកគឺពិបាកនឹងធ្វើការទាញទយោបាញ់មែនទែនដោយសារតែការឆាបឆេះនៅទីតាំងកន្លែងកើតហេតុនេះគឺមានបាទគឺមានកម្ពស់ខ្ពស់បាទនៅជាន់ទី2ឯណោះហើយអញ្ចឹងសមាជិកមានតែទាញទយោបាញ់បាទទាញពីក្រោមឡើងទៅខាងលើអញ្ចឹងទស្សនវិជ្ជានៅកន្លែងកើតហេតុដែលប្រិមត្តបានឃើញនេះគឺ
សមាជិកកំពុងតែដុតដៃដុតជើងមែនទែនក្នុងការធ្វើការអន្តរាគមន៍និងពន្លត់ក្នុងករណីអគ្គិភ័យដែលបានកើតឡើងនៅទីតាំងកន្លែងកើតហេតុយើងសូមបញ្ជាក់ម្ដងទៀតនៅតាមបណ្ដោយផ្លូវលេខ100បាទ107ដែលស្ថិតនៅជាប់នឹងផ្លូវបាទនិយាយប្រិមិត្តស្គាល់ថ្មដាបាទថ្មដានិយាយចាំទៅនៅម្ដុំថ្មដាដែលនៅតាមបណ្ដោយផ្លូវលេខ107កែងនឹងផ្លូវកម្មជាក្រងស្ថិតនៅក្នុងសង្កាត់មនោរមខណ្ឌ7មករារាជធានីភ្នំពេញតែករណីអគ្គិភ័យនេះគឺបានកើតឡើងនៅវេលាម៉ោង2យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី12ខែបាទតុលាឆ្នាំ2019នេះបាទឥឡូវយើងមើលទស្សនភាពនៅទីតាំងកន្លែងកើតហេតុដែលសមាជិកកំពុងតែធ្វើការអន្តរាគមន៍បាទបាទប្រិមិត្តឥឡូវនេះគឺការស្គ្រប់គ្រងរបស់អាជ្ញាធរក៏ដូចជាសមាជិកពលរដ្ឋអគ្គិភ័យបានធ្វើការគ្រប់គ្រងនៅករណីអគ្គិភ័យនេះប្រហែលជាបាន50-60%ហើយនៅទីតាំងកន្លែងកើតហេតុបាទគេយកទៅហើយប្រិមិត្តបាទ
យកទៅថតមុខទៅថតមុខមុខថតពីមុខថតពីមុខខលចិត្តអូនខលចិត្តខាងដុតទៀងនេះគឺឥឡូវនេះបាទខាងរបស់យើងបានចុះចាប់យកទៅហើយរបស់យើងបានចាប់យកទៅហើយថតអីចិត្តមកថតអីក្រោយគេហ្នឹងជាមួយគាត់ដែរផ្ទះជាប់មានហ្នឹងថាបន្ទូគាត់មានថាគាត់បានដុតបានរយៈពេល13 14 ដងហើយព្រមទទួលតែជាប់ហ្នឹងបាទដុតចេះច្រើនដងហើយព្រមបាទអាយជូនណាអូនអូនតាសិនទៅអូនអាយឯងតាសិនទៅអេអាយចាក់អេរៀនរៀនទៀងគេទៅទៅអាយឯងអាយអូនអាយឯងចាំចាំអេចាំទៀតអាយជូនណាណាឈ្លាប់អូនអាយទៅទៅមួយក្បាច់ទៅទៅមកដែរគឺយកទៅហើយបាត់ទៀតទៅហើយបាទអើយមិនគួរណាទេប្រិមត្តអើយខែអីមិនយកតាំងទៅដល់ផ្ទះខ្លួនឯងចឹងអូនណាចូលសិនណាអូនអូនសិនណាអត់អីទេសិនទៅទៅអត់អីទេយាយឯងចូលសិនបងអត់អីទេចូលសិនទៅទៅចូលសិនណាអាចមកតែស្ញាប់លើស្ញាប់មើលចូលមកហើយកងការងារយើងកងហាត់ការ25ម៉ោងបានចែកតែផ្សាយមានព័ត៌មានលក្ខណៈចាញ់មកពីជាប្រវត្តិហើយក៏ស្ដាប់មែនតើតាមចៅរបស់គាត់3ថ្ងៃ3ឆ្នាំទៀតនោះតាមអីតែកាំងទៅមកដល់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 បាទប្រិមិត្តយ៉ាងណាឥឡូវនេះសមាជិកបានធ្វើការខាត់យកចៅប្រុសរបស់លោកយាយដែលជាម្ចាស់ផ្ទះដែលយើងបានទទួលព័ត៌មានថាចៅប្រុសនោះគឺបានចាក់ប្រេងកាតបាទដុតផ្ទះដែលបណ្ដាលឲ្យមានការឆាបឆេះបង្កឲ្យមានការភាពអល់ទាំងកណ្ដាលត្រៀតនេះឥឡូវគឺសមាជិកនគរបាលប៉ុស្តិ៍មនោរម្យបានធ្វើការខាត់យកចៅប្រុសនឹងយកមកធ្វើការសាកសួរនៅប៉ុស្តិ៍នគរបាលមនោរម្យដើម្បីសាកសួរយ៉ាងណាដែលលោកជ័យម្នាក់ដែលត្រូវបានប្រាប់យើងអំបញ្ញមិញនេះគឺចៅប្រុសរបស់គាត់នឹងគឺញៀនឆ្នាំបាទញៀនឆ្នាំបន្ទាប់ពីខឹងគាត់សុំលុយក៏អត់បានក៏បានចាក់ប្រេងកាតដុតផ្ទះតែម្ដងបណ្ដាលឲ្យមានការឆាបឆេះយ៉ាងសន្ធោសន្ធៅដែលយ៉ាងណាកម្លាំងសមត្ថកិច្ចក៏ដូចជារថយន្តប្រតិកម្មបានធ្វើការពន្លត់តាន់ពេលវេលាយ៉ាងណានៅក្នុងករណីអគីភ័យដែលបានកើតឡើងនេះគឺប្រិមិត្តបានឃើញហើយឥឡូវនេះគឺចៅប្រុសដែលត្រូវបានសមត្ថកិច្ចធ្វើការខាត់ខ្លួនយកមកសួរនាំនៅប៉ុស្តិ៍នគរបាលបាទរដ្ឋបាលមនោរម្យដើម្បីធ្វើការទៅតាមផ្លូវច្បាប់បាទឥឡូវប្រិមិត្តទស្សនិកជនឥឡូវនេះគឺសមត្ថកិច្ចបានធ្វើការ
ខត់ខ្លួននឹងសួរនាំទៅដល់ចៅលោកយាយហើយឥឡូវនេះយើងទៅមើលទស្សនវិជ្ជនៅទីតាំងកន្លែងកើតហេតុវិញបាទហើយសម្រាប់ព័ត៌មានលម្អិតនឹងបន្ថែមខ្ញុំបាទសវណ្ណរតគៀនជាមួយនឹងក្រុមការងារ TVSB យើងនឹងធ្វើការបញ្ជាក់បន្ថែមទៀតនៅលើគេហទំព័ររបស់ TVSB ខ្ញុំបាទសវណ្ណរតគៀនជាមួយនឹងក្រុមការងារយើងនឹងបញ្ចប់ការឡាយត្រឹមនេះបាទសូមអរគុណសូមគោរពលាបាទសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់បាទគម្រប់ AD ឆ្នាំអស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពិត Zoras ជាភេសជ្ជៈប៉ុកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងកង់ហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អអម៉ាឃូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អម៉ាឃូលអនុភាពនៃធម្មពលថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបផ្សារអូឡាំពិកស៊ុបផាម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យសួស្តីអ្នកទាំងអស់គ្នានាងខ្ញុំអែស្រីណុចលោកអ្នកដឹងទេពេលនេះ TVFB មានអេបចំនួន2នោះគឺ 1FKX និង FTVFB New ដែលប្រមូលផ្ដុំទៅដោយព័ត៌មានរហ័សទាន់ហេតុការណ៍រួមមានដូចជាព័ត៌មានជាតិនិងអន្តរជាតិព័ត៌មានកីឡាព័ត៌មានសុខភាពព័ត៌មានបច្ចេកវិទ្យានិងព័ត៌មានសិល្បៈកំសាន្តទាំងក្នុងនិងក្រៅប្រទេសតោះនៃចាំដណ្ណាទៀតទាញយក 1FKX និង FTVFB New ឥឡូវនេះយក 1FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស